សួស្តីអ្នកទាំងគ្នាវិញត្រឡប់មកជាមួយកំរងរីករាយសម្រាប់ជាមួយនឹងអត្ថបទដែលមានចំណងជើងថាអត្ថន័យសំបិនឃើញខ្លួននៅណូលកោកសំបិនឃើញខ្លួនអាក្រាឬណូលកោកនៅទីសាធារណៈមានអត្ថន័យដូចម្តេចខ្លះទៅសំបិនឃើញខ្លួនឯងអាក្រាគឺជាក្តីសំបិនបុរាណដែលមានអត្ថន័យជាច្រើនផ្សេងគ្នាជាទូទៅវាគឺជានិមិត្តរូបនៃការកើតជាថ្មីឬធម្មជាតិក្រៅពីនេះក្តីសុបិនឃើញខ្លួននៅណូកូមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងស្ថានភាពកិត្តនាមនិងពិភពខាងក្រៅជួងទៅតាមទស្សនៈផ្នែកចិត្តសាស្ត្រលោកខាងលិចសុបិនឃើញការអាក្រាតពេលខ្លះបង្ហាញពីប្រភេទនៃទំនោរឬបំណងប្រាថ្នាខាងក្នុងដែលបានលាក់ទុកជាយូរមកហើយវាត្រូវបានជឿជាក់ថាទាំងបុរសនិងស្ត្រីសុបិនអំពីមនុស្សស្រីអាក្រាតអាចបង្ហាញអំពីចំណងផ្លូវភេទខណៈដែលសុបិនអំពីបុរសអាក្រាតវាបង្ហាញអំពីបំណងប្រាថ្នារបស់អ្នកស្រឡាញ់ភេទដូចគ្នាសុបិនអំពីភាពអាក្រាតដ៏ល្អឥតខ្ចោះដូចជារូបចម្លាក់អាក្រាតនឹងនោះវាបង្ហាញអំពីការចង់បានស្នេហាប្រសិនបើនៅក្នុងសុបិននោះអ្នកបន្ធូរអារម្មណ៍ហើយមានភាពរីករាយវាបង្ហាញថាអ្នកមានភាពថ្លៃថ្នូរនិងពងចង់បំបត្តិស្បែកមុខនៅលក្ខធាតុពិតរបស់ខ្លួនដោយចង់បង្ហាញដល់សាធារណជននៅផ្នែកមួយដ៏អស្ចារ្យនិងជាក់ស្ដែងរបស់ខ្លួនប៉ុន្តែប្រសិនបើក្នុងសុបិននោះអ្នកមិនមានអារម្មណ៍ល្អឬក៏មានភាពខ្មាសអៀននៅក្នុងសុបិននោះវាបង្ហាញថាអ្នកមានសម្ពាធខ្លាំងហើយអ្នកទំនងជាមានបញ្ហាផ្នែកហិរញ្ញវត្ថុឬក៏មានភាពអាម៉ាស់ឬក៏ការទ្រាំរងសម្ពាធណាមួយប្រសិនបើអ្នកគ្មានអារម្មណ៍អីតទៅសោះក្នុងសុបិនបែបនោះវាបង្ហាញថាអ្នកមិនខ្វល់អំពីគំនិតជបល់ពីអ្នកដទៃនោះឡើយប៉ុន្តែអ្នកចង់បង្ហាញអំពីគំនិតពិតរបស់ខ្លួនដែលមាននៅក្នុងចិត្តសុបិនឃើញខ្លួនឯងអាក្រាតនៅទីសាធារណៈហើយមានចំណើចិត្តនៅមានភាពរីករាយនោះវាបង្ហាញថាអ្នកចង់មានការស្មោះត្រង់ជាមួយអ្នកដទៃប៉ុន្តែអ្នកបារម្ភខ្លាចត្រូវគេយល់ច្រឡំសុបិនឃើញដើរតាមផ្លូវដោយនៅណូកូហើយមានអារម្មណ៍ថារងសម្ពាធនោះបង្ហាញថាអ្នកនឹងទទួលរងការបាត់បង់យ៉ាងធ្ងន់ធ្ងរវាអាចជាលុយកាក់ឬក៏កេរ្តិ៍ឈ្មោះជាដើមសុបិនឃើញខ្លួនឯងដើរដោយខ្លួនអាក្រាតនៅក្នុងហ្វូងមនុស្សប៉ុន្តែពួកគេហាក់ដូចជាមើលមិនឃើញអ្នកនោះវាបង្ហាញថាអ្នកមិនខ្វល់អំពីគុណិតរបស់អ្នកដទៃហើយអ្នកចង់បង្ហាញអំពីអត្តចរិតពិតប្រកបរបស់អ្នកតែអ្នកខ្លាចថាអ្នកដទៃមិនទទួលយកបានដូច្នេះក្នុងជីវិតពិតរបស់អ្នកអ្នកបានលាក់បាំងវាសុបិនឃើញខ្លួនឯងតែងខ្លួនចម្លែកតែម្នាក់ឯងនោះបង្ហាញថាអ្នកមានចំណងចង់បំបត្តិនៅអារម្មណ៍ស្ងប់ស្ងោចរបស់ខ្លួនសុបិនខ្លួនឯងស្រាទទេដោយកូនក្មេងហើយមានអារម្មណ៍ថាធូរស្រាលនិងរីករាយនោះបង្ហាញថាអ្នកកំពុងតែនឹកដល់ភាពបរិសុទ្ធអំពីអតីតកាលក្នុងចិត្តសុបិនឃើញមិត្តរបស់អ្នកអាក្រាតខ្លួនហើយអ្នកមានអារម្មណ៍ថាធូរស្រាលនិងធម្មតាវាបង្ហាញថាអ្នកសុខចិត្តទទួលយកអ្វីដែលពួកគេមានឬប្រហែលជាអ្នកចង់ឲ្យពួកគេមានភាពស្មោះត្រង់ជាងនេះពីព្រោះពួកគេធ្លាប់ត្រូវបានយល់ច្រឡំសុបិនឃើញមនុស្សដែលអ្នកស្គាល់អាក្រាតខ្លួនប៉ុន្តែអ្នកមានអារម្មណ៍ថាគួរឲ្យខ្ពើមឬខឹងសម្បាបង្ហាញថាអ្នកខឹងពីចេតនាពិតរបស់គាត់ឬក៏នាងដោយមិនដឹងខ្លួនបើអ្នកគឺជាមនុស្សស្រីហើយសុបិនឃើញខ្លួនឯងនៅណូកោកនោះបង្ហាញថាអ្នកនឹងទទួលរងនូវការបាត់បង់ដ៏ធំធេងនិងគ្មានអ្វីទាំងអស់ហើយនឹងត្រូវរងនូវការអាម៉ាស់មុខប្រសិនបើអ្នកជាមនុស្សស្រីហើយសុបិនឃើញប្តីរបស់ខ្លួនអាក្រាតកាយនោះបង្ហាញថាអ្នកនឹងឈ្លោះជាមួយនឹងប្តីរបស់អ្នកសុបិនឃើញបុរសអាក្រាតបង្ហាញអំពីការថប់បារម្ភនិងទុកព្រួយក្នុងចិត្តប្រសិនបើអ្នកជាបុរសសុបិនឃើញស្ត្រីអាក្រាតតែមិនធ្លាប់ស្គាល់នោះបង្ហាញថាអ្នកនឹងរកលុយហើយរីករាយនឹងទ្រព្យសម្បត្តិដ៏អស្ចារ្យបើអ្នកជាបុរសសុបិនឃើញប្រពន្ធឬមិត្តស្រីរបស់ខ្លួនអាក្រាតខ្លួនបង្ហាញថាទំនាក់ទំនងរបស់អ្នកកំពុងតែមិនល្អសុបិនឃើញមនុស្សផ្ទុយភេទអាក្រាតខ្លួនដោយអចេតនាបង្ហាញថាអ្នកនឹងស្ថិតនៅក្នុងជំហរឆ្កងឆ្កងក្នុងរឿងលុយកាក់ដែលអាចរស់នៅជាមួយជីវិតដោយគ្មានលុយគ្រប់គ្រាន់ដែលនាំឲ្យជីវិតសង្គមរបស់អ្នកមានបញ្ហាប្រសិនបើអ្នកមានជំងឺហើយសុបិនឃើញខ្លួនឯងអាក្រាតនោះបង្ហាញថាអ្នកត្រូវប្រយ័ត្ននឹងការខ្សោះជីវជាតិក្នុងខ្លួនបើអ្នកជាអ្នកជំនួញសុបិនអំពីការអាក្រាតបង្ហាញអំពីអាជីវកម្មរបស់អ្នកនឹងទទួលបានជោគជ័យយ៉ាងខ្លាំងហើយអ្នកនឹងធ្វើឲ្យមានទ្រព្យសម្បត្តិនិងប្រាក់ចំណូលច្រើនឡើងបើអ្នកសុបិនឃើញខ្លួនឯងកំពុងនិយាយជាមួយនឹងមនុស្សអាក្រាតនោះ
Viết rung lực nè ai đăng thà sẽ thành phí sức khỏe bỏ nè cầm bóng thẻ cho. Thẻ cua ta dấu sự tốt đạc vô trong phút sức khỏe bỏ nè. Hãy trở xâm rạc ở bàn cổ cron đã bởi chi viên ở phía chung ngữ xinh xinh. Sự bình thang luôn ai ạ krat đòi xa tay nè đập tay thơ. Nụ bằng hành thà nè nâng chua bị bạc sĩ tự kịch. Ok, ổ hỡ cho mùi nâng ạ tập bọt ní. Chân xung lực trong cõi nâng đôi kê dây thà. Sự bình khách luôn ạ krat đòi xa nè đập tay mê đây thà. Kê dô cả áo dương tờ lẹ rưu cô mê mà nụ màu thuộc bạp ấy chân tức. Chân bằng hành thà nè nâng chua bằng hà bị bạc sĩ tự kịch. Chân ổ hỡ vì hiền lùm ọt náy để tôn cho mùi nâng. Kà đai sự bình khách luôn ai rưu cô nè đập tay rưu cô xung bây cứ ăn tận đây được đảm bảo được rộp khang lơ. Chương ăn tập bọn đi nè tổng hợp này được ăn bán là lơ tầm bộ rộp cầm rõng.com. Ở khuôn xem ra các sản đạp chúc nên video bình tốt.